ាច់ជិតរួចហើយមិនស្ដាយក្រោយណាយដែលស្រឡាញ់បងទោះថ្ងៃក្រោយជួបរឿងសៅមកអូនកាន់តែបងមិនព្រមលែងឡើយទោះជាថ្ងៃក្រោយមានឬក្រទោះបងប្រែលែងល្អដល់អូនក៏ដោយពេលដងប្រកល់ជូនបងហើយមិនយកវិញទេបាត់ថ្ងៃក្រោយបងប្រែសូមគិតដល់ថ្ងៃនេះអ្នកទីបីឬទីពីរមិនសំខាន់ឡើយគិតដល់អូនមុនគេមានបែកគុំគួរចិត្តចង់ចប់បើធន់ធំចង់រកក្រៅអូនមិនថាអីអូនមិនចង់ចិត្តបងអូនមានតែក្នុងក្រុមបែដងអូនខ្លួនអើយថាក្របដៃនេះផ្សេងដល់ទាំងជាប្តីអូនមិនហ៊ានចង់ចិត្តបងរួចខ្លាចចំណងមិនមកប្រាជាណៃអូនបានទាញចិត្តត្រឹងទទួលយកអ្វីក្រុមយ៉ាងអូនបានសម្រេចជិតរួចហើយមិនស្ដាយក្រោយជាថ្ងៃក្រោយមានឬក្រទោះបងប្រែលែងល្អដល់អូនក៏ដោយពេលដងប្រកល់ជូនបងហើយមិនយកវិញទេបាត់ថ្ងៃក្រោយបងប្រែសូមគិតដល់ថ្ងៃនេះអ្នកទីបីឬទីពីរមិនសំខាន់ឡើយគិតដល់អូនមុនគេចង់រកក្រៅអូនមិនថាអីអូនមិនចង់ចិត្តបងអូនមានតែក្នុងក្រុមបែដងអូនខ្លួនអើយថាក្របដៃនេះផ្សេងដល់ទាំងជាប្តីអូនមិនហ៊ានចង់ចិត្តបងរួចខ្លាចចំណងមិនមកប្រាជ្ញាណីអូនបានត្រៀមចិត្ត